ำลองสรรพสัตว์มีปอนรับประไปក្នុងសម័យយូរលង់ណាស់មកហើយកាលនៅព្រះតថាគតបានយងយកកំណើតកើតជាជីបកបាស់ឈ្មោលរួមរស់ជាមួយនឹងជីបកបាស់ញីក្នុងសម្បុកមួយរួមទាំងមានកូនខ្ចីផងដែរជារៀងរាល់ថ្ងៃជីបកបាស់ឈ្មោលតែងតែដើររកចំណីតែឯងទុកឲ្យជីបកបាស់ញីនៅមើលថែរក្សាកូនខ្ចីក្នុងសម្បុកក្នុងថ្ងៃមួយនោះព្រះអាទិត្យចាំងរស្មីក្រហមឆ្អិនឆ្អៅជីបកបាស់ឈ្មោលហើយចាក់លំនៅឋានចូលព្រៃរបស់ក៏បានជួបប្រទះស្រះទឹកមួយដែលមានឈូករំចំដោះរហងមានផ្ការីស្គូស្គីគួរជាទីគយគន់ណាស់ជីបកបាស់ឈ្មោលក៏លេចឃើញផ្កាឈូកស្រស់ស្អាតក៏ចុះទៅចឹកលំអងរហូតភ្លេចគិតខ្លួនធ្វើឲ្យផ្កាឈូកនោះរួមរឹតបាំងចិត្តខ្លួនជីបកបាស់រើមិនរួចឡើយរីឯជីបកបាស់ញីឯនេះវិញស្របពេលនោះដែរភ្លើងបានឆេះព្រៃបណ្ដាលឲ្យកូនខ្សែជីវិតដល់ជួយមិនបានរីឯជីបកបាស់ឈ្មោលបន្តពីចេញពីផ្កាឈូកបានហើយនោះក៏ត្រឡប់មកទីលំនៅវិញសួរប្រពន្ធរកកូនក៏ប៉ុន្តែប្រពន្ធបានរៀបរាប់តាមដំណើររឿងហើយជីបកបាស់ញីបានស្ដីបន្ទោសឲ្យប្ដីថារវល់តែឆ្លូកវង្វេងនឹងស្រីខាងក្រៅភ្លេចកូនភ្លេចប្រពន្ធនាងខឹងយ៉ាងខ្លាំងហើយក៏សច្ចាថាបើមានចិត្តក្រៃមែនសូមឲ្យមាននិស័យស្អប់តែមនុស្សប្រុសរីឯជីបកបាស់ឈ្មោលក៏បានសច្ចាមុខជីបកបាស់ញីថាបើមានចិត្តក្រៃមែនហើយខ្លួនជាមនុស្សស្មោះនឹងប្រពន្ធសូមឲ្យជាតិណានាបានជួបគ្នាជាគូជាប្តីប្រពន្ធគ្រប់ជាតិស្របពេលនេះដែរជីបកបាស់ញីក៏លោតចូលទៅក្នុងភ្លើងសម្រាប់ខ្លួនឯជីបកបាស់ឈ្មោលក៏លោតចូលទៅក្នុងភ្លើងតាមប្រពន្ធដែរហើយបច្ចុប្បន្ននេះគឺមានកំឡោះសពប្រសិទ្ធមួយដែលមានរឿងស្រដៀងនឹងរឿងសពប្រសិទ្ធមុនដែរហើយអ្វីដែលសំខាន់សពប្រសិទ្ធនិងសពផ្សាយសម័យថ្មីនេះគឺមានវេទមន្តមិនចាញ់សពប្រសិទ្ធសម័យមុននោះឡើយគឺមានស្ទាយវេទមន្តដ៏ហូតពលឹងវិធីដ៏ចម្លែកជាច្រើនយ៉ាងដើម្បីយកឈ្នះចិត្តកូនសិទ្ធិនិងសងគ្រឿងកំឡោះសពប្រសិទ្ធ2018ជូនដំណឹងសេចក្តីជូនដំណឹងប្រកាសដំណឹងស្វ័យរកសេចក្តីសូមបងប្រុសបងស្រីលោកតាលោកយាយមេត្តាជ្រាបជាដំណឹងបើសិនជាបងប្រុសបងស្រីលោកតាលោកយាយណាដែលមានកូនកំឡោះរូបសង្ហាបញ្ញាវៀងវៃពេញដោយកម្លាំងសូមប្រញាប់រុះរាន់ទៅផ្ទះលោកសេដ្ឋីជាកំហិតគោះពោះលើកទី3បើសិនជាកំឡោះរូបសង្ហាណាមានសមត្ថភាពអាចធ្វើឲ្យអ្នកនាងដែលជាកូនរបស់លោកសេដ្ឋីនេះនិយាយឆ្លើយតបបានគឺលោកសេដ្ឋីនឹងជូនប្រាក់រាប់ពាន់ដំឡើងនិងមានភ័ព្វវាសនាបានរៀបការជាមួយនឹងកូនលោកសេដ្ឋីថែមទៀតផងហើយហើយតាឯងស្អីចុះឯងមកបន្ទះឲ្យមួយអញហ្នឹងអញស្រីតអញតើឯងវាយខ្មោះស្រីតឯងទៅយេឯងលឿនអញវាយខ្លួនអញនេះឯងលក់លៀសអញនេះឯងក៏ភើទេឯងហើយបងពៀមនាងទៅទៅអាណាហាមខាត់ហែងពៀមវាប្រកាច់យកស្អីបើឯងស្រីមេខោឡងអញស្រីមាត់អាណាលឺហើយតើឯងមិនទៅលក់កន្លែងផ្សេងចុះបើវានិយាយឯងក៏ភើទេឯងកន្លែងហ្នឹងកន្លែងអញលក់រងៃហើយចុះឯងមកស្រីទៅគេឡងឯងមកធ្វើអីអាឯងស្មើអញមកនឹងកាងអញតូតានមែនតែអញមកនេះប្រាប់ឲ្យដើម្បីស្វែងរកកូនកំឡោះសង្ហាបញ្ញាវៀងវៃដើម្បីនេះយកតែឲ្យកូនសេដ្ឋីបើអញអ្នកនាងសវណ្ណកេសរអូយអាស្អីគេអាសវណ្ណកេសរមើលដោយទូឯងស្រីនៅរឿងសពប្រសិទ្ធអាហ្នឹងទៅតែគ្នាហ្នឹងគាត់ណាទូឯងនៅក្នុងរឿងសពប្រសិទ្ធហ្នឹងសវណ្ណកេសរឲ្យកូនសេដ្ឋីច្បាយអញហ្នឹងឈ្មោះសេសរឯងមានតែខុសគ្នាមកអូនអើយនោះនេះអាបើអូនប្រុសនេះមាត់ភ័ក្របងនេះអានេះអាសុខសិននេះដឹងមកយាយរៀនក៏ចេះដឹងចំណេះដឹងចេះជ្រះញ៉ែគេកំពួននេះរូបរាងវិញគេហេពួកកំណាគេណាស្មាគេថាបើកគេសម្បោះសម្ដេចបាយគេនេះពីសម្រោះស្អាតចាញ់បងម៉ានេះអូនអាចទៅបានទេបងអឺនេះអីទៅបានតាអើអានោះនេះហើយទៅគេអត់ហ៎អញទៅទេអញមានអាជីពអញលក់លីហើយហើយទៅណាទៅតែឆ្ងាយទៅយើអញទៅទេបិញមើលអញទៅទីអាសិតតែក្បិនសិតតែស្អីមកសេកអីអាទៅណាទៅទៅអញមានអាជីពអញអញមិនទៅស្អីទេពេលជួនដំណឹងពេលជួនដំណឹងពេលជួនដំណឹងប្រកាសដំណឹងស្វ័យរកសេចក្តីអាសិតអញចាំស្អីសិនមើលហ៎ឲ្យទៅទៅ
គិតអត់តចេះណាពោះភ្លក់នេះស្នាមទេស្នាមមើលឃើញណាហើយចាប់ពីនេះអីដឹងអីភ្លក់អីគេភ្លក់ឆានម៉ែមកឲ្យភ្លក់មួយមួយមិនបើលុយផងណាក់មកឆ្អែតទៅណាហើយមកឆ្អែតទៅទិញអត់អត់លុយបើទិញមិនស្អីអាអាឡាយទិញអត់ទៅមានលុយណាមានម៉ាសែនគ្មានមកមើលវាអាយណាដាក់អីមកខ្មួលអាចោលរបស់យកភ្លក់ភ្លក់ងាប់អញអើយបោកពួកអាប់កាច់យករបស់ទៀតហើយអញអើយឲ្យតែជួបពួកអាហ្នឹងគឺចង្រៃហ្មងអាអើយអាចង្រៃយកបកាច់អាតទេហ្មងអាអើយលីអើយលីបាត់ជុកមកស្រីសហើយមែនតែស្រីសជុកអ៊ំសិនជុកជិលអ៊ំសិនស្រីសមែនតែហើយឡអ៊ំណែអ៊ំមកបងលោកឆាយឡានសុំជំរាបសួរលោកលោកអពុកសិទ្ធិអ្នកមិនសិទ្ធិនេះហើយឲ្យលឿនម៉េចឲ្យលឿនម៉េចអញឲ្យហើយតើឲ្យហើយតើមុនក្រោយគង់ខ្លាចតើជាអពុកខ្លួនដែរទេនិយាយចឹងលោកពុកសិទ្ធិអ្នកមិនសិទ្ធិនេះឲ្យឲ្យលាននេះអើយអាឡូវនឹងមែនទេនិយាយថាម៉េចថាម៉េចហ៎ឡាននេះចង់និយាយថាអើយឡាននេះចូលទឹកក្នុងនឹងអាឡូវនឹងមែនទេចូលអ៊ំចូលចូលអូឲ្យចូលទៅក្នុងឥឡូវអូហើយនឹងហើយនឹងហើយចុះឯងអ៊ំមិនថាទេណាកូនស្រីសអ៊ំនេះណាតាំងពីវាកើតមកមិនដែលហៅថាឪពុកមួយម៉ាត់តែបើក្មួយអាចធ្វើឲ្យណាកូនសពុកនេះអាចនិយាយបានសាសងជាមួយក្មួយឯងបានអាផ្លយគោះជួងមើងនឹងរៀបការឲ្យក្មួយឯងតែម្ដងអញ្ចឹងមិនដេកថាតាមមើងនឹងបាត់មកលើឡើយមែនទេអ៊ំនេះក៏សម្រាប់ចិត្តអញ្ចឹងដែរឲ្យតែក្មួយឯងចូលទៅនិយាយជាមួយកូនស្រីអ៊ំនេះបានតែមួយម៉ាត់អាផ្លយវាយក្មួយពងអ៊ំរៀបចំវិធីការឲ្យភ្លាមមែនដេកថាតាមបើងនឹងគឺតែការឲ្យអើយលិនហើយនឹងអូនស្រីសអើយអេញ៉ៃស្រួយមែនតេនញ៉ៃស្រួយណាគឺថាដូចបកចេញអញ្ចឹងអាដូចបកចេញអើយលោកលោកពុកសិទ្ធិណាមកសិទ្ធិនេះពុកចិត្តលើលិនលិនធានាធានាអើធានាអញ្ចឹងអញ្ចឹងលិនចូលហើយណាលិនចូលហើយលោកលោកពុកសិទ្ធិណាមកសិទ្ធិនេះបើថានេះទេយើងរៀបចំណាកោហើយទៅមិនម៉ែយើងមកវិការទៅហ្នឹងបើប្រញាប់ម៉ែឲ្យតែកូនស្រីយើងឆ្លើយជាមួយឯងមួយម៉ាត់យើងការឲ្យហើយកំភៃមិនកុហកទេអញ្ចឹងលិនចូលទៅហើយណាអូនស្រីសរបស់លិនអើយម្ដងនេះដឹងថាពឹងការជាមួយលិនហើយគូព្រេងយើងឲ្យច្បាស់កន្លែងអញ្ចឹងលិនចូលទៅហើយណាលោកពុកសេដ្ឋីអ្នកម៉ែសេដ្ឋីនេះឯងចាំមើលលិនណាតាបកជ័យខ្ចីឬក៏បកជ័យគុំអើចាំមើលអូនកុំនឹងតាមវាណាអើឯងតាមទៅមើលអាប់ឡយអូនស្រីសហេតុចាំឬគោះបាំងហ្មងណាអើតើគេនិយាយឯងហន់ម៉ែអូនស្រីសគេរីប្រឹកតាប្រតិទៅគេឆ្លើយជាមួយលិនហើយឯងទៀងស្ដាប់ឲ្យមែនតែណាអូនស្នៃសអតងវងបីលិនអើយលិនបានមកដល់ហើយសូមស្រីសអឆ្លើយតបសំដីជាមួយលិនបន្តិចមកណាអេគេអត់តាន់គេយកអេឡង់គេយកអេឡង់អេឡង់មើលមុខលិនសិនឃើញលិនស្អាតគេចាប់ផ្ដើមតាក់ទាញដែរបន្តែអត់តាន់បានឃើញមុខស្រីសចង់ចង់មើលឲ្យច្បាស់សិនណាហ្នឹងហើយអូនស្រីសលិនសុំមើលមុខបន្តិចអាយុយជួយលិនផងអូយស្រីសស្អាតខ្លាំងណាអីក៏ស្អាតម្ល៉េះទេម្ដងនេះហ៎លេខសក៏ស្អាតអែលនេះក៏សង្ហាហើយមកវាសំគ្នាបើលនេះសង្ហាឲ្យស្រីសស្អាតយ៉ាងនេះបើបានជាប្តីប្រពន្ធគឺពិតជាអស្ចារ្យលើកនេះឪពុកស្ត្រីអ្នកម៉ែស្ត្រីនេះប្រកបជាមានចោតស្អាតស្អាតពួកអីលនសង្ហាហើយ
vậy chờ là lâu thương mấy ơi nè sấy so cái vậy mùi máu ban anh nhấp cuốc nhấp ấy nè chăm chăm mùi plate chăm mùi plate lần pra môn vị chia cả cướp bát giáng thuê chăng na ơi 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 ôn sấy so nít sài lan lần chăm mà plate ôn sấy so ôn sấy so à mấy anh chế vậy lần đi vậy có mình trả lời lần đi vậy có mình trả lời mình top xong đẩy cho mới nâng lần anh phải bài tao mà chết to chết con mình ôi bà cô cả lần đất hơn hai lần đất hơn hai mẹ ta phi thị mà dạng tế đã thôi ai ôn sẽ so nếp bỏ mà sẽ lành lần Trương Cầm lo xa bà xích Vì con lập ra bay lần đất hơn hai lần đất hơn hai mẹ ta phi thị mà dạng tế đã thôi ai ôn sẽ so nếp bỏ mà sẽ lành lần lần miên miên anh ấy nè anh ấy cứ tiên nhiệt á ôn sẽ so ai ôn sẽ so sẽ lành lần cả làng số mà hả này số mà hả này bên ấy ba lần đẹp muốn kia thả cả nà số mà ôn sẽ so ní mơ mà lần tớ khơi lần nâng sát sát ôi lần ní sát đạch phản cho mà rộng tiết át đách nhìn nát chân họ tập bệnh nè tập bệnh nè chỉ nếu ta ôn sĩ toán nâng chập chết chỉ mới nâng lên à lên nín lệnh chập đám anh tuấn xin này chập đám anh tuấn xin này ấy chập của ấy tiếng này mến tiền á lệnh chập đám hai say so ôn say so cho lại chỉ mới nâng lệnh mới mát mà ấy chập đám ôn say ไอ้ใจมันช่วยมีปากกายฉันนะเมื่อเคยปากกายเทียดนะตะโบละปากกายเมื่อปากกายบานรวมปากกายโอ้ยให้ไหมก่อนมาจะจังขอประช่วยไหมยังไงฮะล็อกมังเมนเตล็อกอมเสถียรอันนี้โดนเลือนเอาไว้มันปกมาซะหลันซ้อมซัวไม่บ้านแน่ยังไงใจซอหนังมันก็เจอทุกคนมาแล้วโอ้มันยังถือใส่ซอเอาเชิงเหรอมาเชิงมันจำมุกแต่มาดาโอ้ยอมพลิกยัยปราบใส่ซอคนอมเนี่ยบัตรมันยัยได้ช่วยนางมนุษย์เพราะกับบัตรแมนก็มันแตกก็ไปกลนเป็นกลุ้นแน่แน่แซ่กับวัดขมายก็การัตเตโดดับชวนเนี่ยนอแต่กับวัดขมายนึกดับชวนแล้วบ่าเยอะไอ้เต๋อโจโจมสันก็เต๋อสั่งดูของกีดหลันพลิกปราบหลันพลิกปราบหลันนี่ชอบดักมองน้องไอ้ตะเล่ก็ชอบใจสถานะหลันตัดดอปมันเยอะเต๊ก็เยอะอ๋อนะมันสะมาดองเตี้ยเตี้ยไอ้มันเตะจะเรียกให้น้องจังเลยเตะเล่นหลันตะไว้ตบลอยเอาเกี่ยวตื้อเอาเวดังในห้างบ่เจ๊กมันแมนเจ๊กตุ้งเลยนะงี้โดยบ่อเจกมาตะบองสตปาสระมะถ้าล่าพลอยมือมีนไปกับจนหรือแต่กับจนในแต่กี่โจมาประลองเพียดเลยโอ้ยเงียบอมมาขบสั่งอ่าไอ้กี่โจมาเอากี่โจมาคุยนะเงียบเลี้ยวดังไอ้จะเบียดสวยได้ยังทนหมกไอ้รอทั้งไงยมออกสังคมหนึ่งโกนมันดังเกียดไงหน้าใดวีโจสมรองหนึ่งเกียร์ให้เจ้าเป็นไม่ไอ้ฮะพลอยไทยยัยไส้ว้าไม่เคยเป็นสุดเอ้าเอ้าโอ้ยไอ้ใหญ่โอ้โหมาเปลี่ยนเรื่องฮะมาเปลี่ยนอะไรเห็นจังมั้งรู้สึกองหลังนั้นไม่เคยจับสนเนาะนี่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 เอ๊ะบ้านบวลมกับพวกนี้ขยมบวลมกนี่เบิร์ดกับยางนี่ที่ขยมชื่อขยมจอลโกงอบหมองนี่นี่ขมวดบ้านขมวดบ้านให้มองเด็กใส่ที่ให้มองใส่ที่
លិនលិនកូនមកប្រាប់ឯងណាឯងទៅប្រយ័ត្នមកតិចណាឯងដឹងទេណាសៃសនេះគឺមានខ្សែកាវ៉ាត់10ជាន់ឯងមកភ្នែកមកភ្នែកលិននេះនេះលុចចោលមកហើយឯងស្អីយើងស្អីយល់ទេចាំមកគេធ្វើលិនប្រាំតែប្រាប់យកបន្តទេណាលឹកលឹកអំលិនមិនទៅណាទេលិនចាំមើលវានៅនឹងតែហ្មងអាលិនចាំមើលវាណែក្មួយល្មមឈប់រមហើយស្អោះស្កេះប្រវោចូលទៅណាបបាក់អញវិលមុខណាអំប្រាប់ហើយប្រកាសហើយណាបើអ្នកណាមួយអាចធ្វើឲ្យកូនស្រីយើងនេះអូហាមាត់និយាយទៅរកបរោះណាណែសាសងជាមួយបរោះណាអាផ្លយគោះគោះមោះម៉ើងខ្ញុំនឹងរៀបការឲ្យក្មួយភ្លាមហើយមករួមនឹងមិនផងមិនផងមកបើកការ៉ាអូខេនេះគេស្ទះខ្ញុំហីបាទតែអ៊ំលោរត់ចុះទៅសិសតូចចិត្តទៅនិយាយមួយដែរណាអាអាអាចឹងទៅពូនឯងមិនបាច់ភ័យទេព្រៃមុតរបស់ខ្ញុំខ្ញុំហ៊ានតានាអាខ្ញុំចេះមកចាប់ដូចជាជ្រៀងស្មូតមកអែមអាឥឡូវខ្ញុំសុំទៅណាអ៊ំអ៊ំចាំមើលខ្ញុំណាបើឯងពកកែស្មូតកែជ្រៀងកែរំបាត់នេះឯងមិនទៅថតកូនចូលសិល្បៈទៅហើយដល់ឈាមអាប៉ោភ្នែកអេចាំមើលតែឯងខ្ញុំប៉ោឥឡូវខ្ញុំចូលណាអ៊ំអញចូលមើលណាឯងមើលឯងចាំមើលហើយចាំមើលបើអាទេអូនតាមកម្រើអូនតាមកម្រើបងអានេះអូនសេះសអូនចាប់ចេញមកពួកឪពុកម្ដាយអូនលើកអូនឲ្យបងហើយអូនចេញមកជួបបងព្រាមមកអូនអត់ទៅយ៉ាងម៉េចអូនទៀតឯងទៀតឯងអូនឲ្យមើលអាប់លោកបកាច់បកាច់ឯងហ្នឹងអីមិនទេអូអត់ទេឯងទៅឯងទៅអូឈួនណាស់អូគឺថាវានឹងតែគេចូលទេមែនអត់ទេលិនលិនបញ្ញាប់ទៅយកថ្ងៃថ្ងៃទៅណាអូណាលិនឯងអត់ទេលិនទៅអើយអូយឲ្យតែម៉ាក់ម៉ាក់នេះថ្ងៃណាមានគូគាត់ទៅនប់បេះដូងគេទៅស្រីសអើយហើយស្រីសមិនទៅជើងខ្លាំងម៉េចអើម្នាក់ត្រូវដៃម្នាក់ត្រូវជើងអូក្បាច់គុណរបស់គេនេះអញប្រាប់ឯងហាត់តៃខ្វាត់ដូតាំងក្នុងពោះម៉ែវាអូយពុកវាចេះតែថាហើយបបពីអមែអាសាបដាលពេកអើពុកវាឯងនឹងបាយជន់ថៃទៀតអាឡូវអញសួរឯងអាសិនហើយនឹងឯងស្គាល់គ្នាយូរណាស់ហ៎គួយបាយក៏ចានជាមួយគ្នាសឹងស្លៀកខោជាមួយទៀតទេថៃឯងណាអាឡូវអញសួរឯងមួយទៀតតើឯងគួរត្រូវទៅឬមិនត្រូវទៅហ៎អីកាគួរមិនឯងរឹកមែនហ៎ណែអញឯណែហើយនិយាយមិនឆ្កែទេអញដកវិញណាស្អីចាននេះហើយដកម្លឹងលឿនម៉េចអីសម័យនេះហើយត្រូវបាយលះដល់លះតាមមនុស្សប្រកែយល់ទេនេះអញសម្រាប់ចិត្តអីចំមកវិញនិយាយនិយាយអីហើយទៅណាហ៎និយាយស្អីចាប់អារម្មណ៍អញអត់យល់អញអត់ដឹងអញធ្វើព្រីនឹងក៏ថាមិនដឹងហ៎និយាយអញអត់អញមានចាប់អារម្មណ៍មិនតិចនេះអញអត់យល់អាចនិយាយអីអើយគឺតែតែលោកសថីទៅតាមការប្រកាសរបស់អ្នកបរាគាត់ណាឯងដឹងទេអូលីអលីអើយលីអើយលីអអាយដឹងលីមកលីហេមកនេះកោយ៉ាអើយថាធ្វើឃើញពួកវាឥឡូវវាឃើញអញស្ដាយលីចុះនេះពីកបងពីកបងតើដល់ហត់លុយទៀតហើយមកទៅអញអើយជាះនេះបាក់ចុះទៀតអូដាក់យកឲ្យផងសម្លាញ់មែនណាអីអានេះវិញរបស់គេអស់ស៊ីរបស់អីរបស់គេលក់ឲ្យឆ្ងល់ពួកឲ្យវាមិនហ៎ជុំមុខពួកឲ្យអញមិនដែរនឹងលក់ដាច់ហ្មងអាហេអាម៉េចទៀតអាច្បាក់ទៀតអាអាចាំមិនតន់សងអស់ឥឡូវមិនហោះថ្មីទៀតហ៎មានសងហ៎ហើយកាលណាមានណាថ្ងៃណាសងថ្ងៃណាមានណាទៅហើយណែតែបើសិនជាពួកឲ្យចង់មានណែហើយត្រូវប្រើចំណេះហើយនឹងសម្រោះ
ហេអាយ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 ផងអញលក់ខ្លួនណាលក់ខ្លួនអាប្រកាច់យកអីស្អីបើសិនជាឯងធ្វើឲ្យសិសកូនលោកសិទ្ធិនិយាយបានណាហើយនឹងខ្លោចជាអ្នកមានអាតែបែរលួលៀននិយាយទៅហើយគួរទៅទៅណាមានចំណេះឲ្យទុកចោលទៅអីខែនេះបើសិនជាឯងរូបរាងបានប្រហែលអញទៀតងក់មានចំណេះចំទៀតអេមអូនកុំឲ្យគេថាឯងទៅរៀនអត់ប្រយោជន៍អញប្រាប់ឲ្យរូវហើយយល់នៅស៊ូស៊ូយកប្រោលូលៀបែកមួយកបោទៅមកស្អីទៀតតាពាក់អញទៀតពាក់ទៀតអាចលុយឲ្យទៅមើលអើយអាតាមកជើងទៀតហើយចាតែឯងសុំនិយាយហើយអញឲ្យជាភ័ក្រលើកចុងក្រោយហើយតែបើសិនជាឲ្យមានណាកុំចាំងទៀតណោអញនិយាយហើយអញឲ្យឯងភ័ក្រចុងក្រោយហើយមានអីល្អនោះល្អអញចាំពុនកូនអញដែរតើតែមានអាចទៅធ្វើថោកពាក្យទៀតនោះមែនចុងក្រោយសាមហ្មងអាអ៊ូនោះល្អអ៊ីឯងល្អម៉េចបើអញតែមកអត់ទៅលុយលុយឲ្យនេះខាតអាណាជួយចែងឲ្យហើយលីហ៎ដល់គេហើយណោងក់ខាងនោះអាយសន្យាមកអញនេះថៃហើយអា2នាក់នេះជួបពួកឯងអញដែរលក់ដាច់ទេអញជូនពោទៅចុះតើឯងក៏សំសាមទៀតអាឡាក់តាក់ស៊ីអញសួរឯងឡងទៀតហើយនៅឬក៏ទៅបែងនៅកណ្ដាលយូហើយនឹងអញនឹងអត់អីស៊ីហើយបើទៅជឿគេគេឲ្យចឹងបាត់អីស៊ីអសោយអញកូនប្រុសដើមទ្រូង5ហັດបើឲ្យអញរស់ក្រំពុទុយក្បែរមនុស្សស្រីអញមិនធ្វើដាច់ខានអុយអាឡៃសួរអញលុយហើយនឹងគេទៅយូរអាយុមួយណាអត់លុយអត់អីស៊ីអើចឹងឲ្យទៅទៅអញទៅអើទៅទៅអញទៅទៅអើអញទៅដល់បីកាហ្វេខុសហើយដើមបីស្រីអាយបាក់ចិត្តណាស់មានលុយមានកាក់មានទ្រព្យសម្បត្តិហូរហៀក៏នៅតែមិនសំភ័យចិត្តនឹងកូនស្រីរបស់យើងខ្ញុំក៏ដូចចំពុកវាឯងដែរបើបាក់ចិត្តដូចគ្នាហ្នឹងហ៎អើមកអីមកអីអាផ្លុកឯដងនំគេចូលមកអាបើមុខទៀតចောက်មកយ៉ាងម៉េចបានតែបានចំណេះបានរបស់តែអត់ចំណេះអូអាអឺអឺចាំអញខ្ញុំជូនអ្នកភ័ក្រខ្ញុំមកឈ្មោះសុភស័ក្តិអីណាឃើញតែយ៉ាងអូនេះអាម៉ាក់ត្រង់ហ្នឹងបាទអូបាទបាទទៅជារៀបរៀបសាណាអីអូអើបាត់បើពុកវាគេរកកន្លែងគួសមខ្លួនឯងទៅអើអើអីផងធ្វើអីគេហ៎គេអង្គុយក្រោមលាត់ឯងអង្គុយលើអើអីរៀបសួរអ៊ំរៀបសួរអ៊ំអ៊ំរៀបសួរអានេះក៏ឆ្លើយមែនហើយហើយមិនបានគេជំរាបសួរដៃលន់ឯងយកជើងមកជំរាបសួរនេះក៏ឆ្លើយមែនឆ្លើយមែនពូទៅណាខខគេខខឯងអញ្ចឹងឆ្លើយខខគេខខឯងអញ្ចឹងយ៉ាងម៉េចមិនទាន់បានកូនបានចៅហ៎ឆ្លើយមិនដឹងហើយចេះទេអ៊ំប្រុសអ៊ំស្រីសុំណែមេតាជ្រាបបន្តិចចេះដោយសារតែពុកម្ដាយមានតំណពូជដូចថាមានព្រានផ្ដៅមកថាបើសិនជាជប់ឪពុកម្ដាយក្មេកអីលឿនមែនគាត់អាគាត់នឹងណែអត់ទាន់ទេណែសួរមកខ្ញុំនឹងប្រតិបត្តិយកយកក្បាលទៅជើងយកជើងធ្វើដៃអាហើយហើយហើយចុះបើទៅជប់អនាគតនៅតាមស្រែតាមអីយ៉ាងម៉េចទៅមានកៅអីណាដាក់ដាក់ជាប់តាមខ្នងទៅជាប់តាមខ្នងទៅបាទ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 ហើយដល់មកប្រឡងទាំងពីរនេះអីម៉េចខ្ញុំខ្ញុំទេចឹងតែតែគាត់ឯងខ្ញុំគ្រាន់ជូនមកឈ្មោះសំប្រសិទ្ធអូឈ្មោះក៏ពីរោះរូបរាងក៏សង្ហាហើយឮថាមានចំណេះដឹងខ្ពស់ខ្ពស់ផងអីណែអ៊ំស្រីតិចតួចទេតែសាកបានដឹងអូតោះសាកបានដឹងអាអាក្មួយដឹងហើយណាការដែលដាក់ពាក្យរែងប្រកាសណាថាបើអ្នកណាមួយបេក្ខជនណាមួយអាចធ្វើឲ្យកូនស្រីខ្ញុំនេះនិយាយរកវាចារកមនុស្សប្រុសហ្នឹងណាមនុស្សប្រុសហ្នឹងអាចធ្វើឲ្យកូនស្រីខ្ញុំនិយាយបានណែអាផ្លយគោះខ្មួសមើងខ្ញុំនឹងលើកកូនស្រីរបស់ខ្ញុំឲ្យទៅក្មួយភ្លាមដែលធ្វើជាភរិយារបស់ក្មួយរៀបការឲ្យភ្លាមតិចទៀតណា
ai đó đủ mình nhìn này tự đặng phi vậy lẽ nhưng lại thôi tạm còn rộng cả chứ vậy lẽ chụp việt nam còn phải xa thấy sẽ không lừa ấy à bật tốt con của mông ống nơi hàng khăn nồng nè hai tới xa là bò mười từ nè từ nè lôi cái này cục riêng cho bác ai lôi xa bạn đừng à à xạ bạch đằng à xạ đây nát mũi à bạch bạch cao trái nhá phải tới nữa ai ai từ bữa ấy bao lo này nè rồi lấy từ phục vi à bằng lấy bằng màn thế này lấy chỉ cái này lấy xin nhanh là hồn nè hả thấy chưa lấy xin nhanh là hồn nữa วันนี้ไปหาจิ ปี นี้ เวส ញ៉ាញ់ ចាំង តា អូ ปี នេះ ញ៉ាញ់ នេះ នឹង ឲ្យ សាមាន ปี នេះ មក អូ អើយ គិត ទៅ ណោះ បន្ទប់ កូន សេះ លោក សុថៃ ស្អាត ទ្វារ ក៏ ស្អាត បន្ទប់ ក៏ ស្អាត ក្លិន ក៏ អូប ភី ភី តែ បន្ទោះ នៅ តែ ឯង អត់ មាន អ្នក ជជែក ជាមួយ វា ដូច អប់ សុក មិន ដឹង một ban đấy mình chơi muối một ban phía chơi dây cho muối phải lõ mà tới nè phía chơi nhớ thuyền chỉ vậy mấy cái mà cầm lò mấy cái ta nhà mình chơi vậy hồi này chơi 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 ngay đã phía chơi vậy tụm nớ quá nó phía đâu sợ thấy chơi vậy nó nhóm trong số bọn phía anh chơi vậy mấy nãy xong mà nói tiền mới riêng ấy mình chèn dây khai ta rút bản năng đây vì chẳng kì tay bà ra rừng dây mà xếp mình chắc mà này tham bà cái dây miên khu cấp ba chá lát miên xùm đây bộ hà xăm nó lọ mày nế anh lại chè nhóm bị ọc sốc nhóm chọn ai bà ấy chá lai chá lo nó bị bản năng cho mình khá nhóm hô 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 kích prom tránh tật sọ vì mình tay á à na con là trung ba trung tránh tật sọ tiệm phần đau nhớ lấy à lấy xua tha chlai chơi nhọn mưa rô mặc xanh mưa mà tiệm phần đau bà chlai mình tránh phiệp tha mình tránh từ nhớ lấy dưỡng ăn dưỡng sao tránh nhớ lấy thì mình ăn đây tại rô mặc xanh bà phiệp tha miên mặt phiệp ประมาวบะอดเพียบถ้าออกชมใจให้ยมเพียบเพลียมเยอะเลยแล้วยมสู้มาลองเทียดนะไข่โลซับสนุ่มเหมือนใช่ป่ะตัวมาจังงบหอบเปียกประดายนะออกจึงนึกติดก่อมผ่านได้จับหมองตรุงโอ้ดังตรุงบองตั้งกิจโปร่งโปร่งเจ้งตึกสอชลาเจ้งอ๋อไอ้เนื้อจะมันนอนจะเพียบมันนานาตรุงปะตรุงตั้งกิจเจ้งตึกสอฉลายเตยบ่าฉลายมรุ้ยเพียทํามรุ้ยเตยแหน่แหน่บ่กะเพียญุ่มบ่มันดาตาบ่อาจใหญ่จังซอฮึแต่บ่บ่อาฉลายใจญุ่มใหญ่ก็บ้านเด้